ACU បានរកឃើញអធិការរងនគរបាលស្រុកបវរម្នាក់ទទួលលុយពីជនជាតិចិនថៃចំនួន$774,000ជាមេខ្លោងក្រុមអនឡាញស្កេមជាថ្នូរនៃការដោះលែងអង្គភាពប្រឆាំងអំពើពុករលួយ ACU បានរកឃើញអធិការរងនគរបាលស្រុកបវរខេត្តបាត់ដំបងម្នាក់ឈ្មោះវ៉ាន់វាសនាទទួលលុយពីជនជាតិចិនថៃចំនួន$774,000ដែលជាមេខ្លោងក្រុមអនឡាញស្កេមជាថ្នូររងនៃការដោះលែងខុសច្បាប់បន្ទាប់ពីសមត្ថកិច្ចចាប់ខ្លួនបើតាមរបាយការណ៍របស់ក្រុមអង្គភាពប្រឆាំងអំពើពុករលួយនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2025នេះក្រៅពីអធិការរងនគរបាលស្រុកបវរអង្គភាពប្រឆាំងអំពើពុករលួយក៏បានរកឃើញមនុស្សចំនួន5នាក់ផ្សេងទៀតដែលពាក់ព័ន្ធក្នុងករណីនៃការដោះលែងក្រុមអនឡាញស្កេមនេះផងដែរក្នុងនោះមានឈ្មោះតាំងសំណាងដែលជាយោធាហេងសុកណាមុននីសុកដារ៉ូអូវ៉ារ៉ារិនរាវីជាថៅកែពួកអនឡាញស្កេមចំនួន43នាក់ជាជនជាតិថៃនិងជាអ្នកចំណាយលុយចំនួន$774,000រត់ការដោះលែងកូនចៅនិងជាចុងក្រោយឈ្មោះ Spring Pan Support ជាជនជាតិថៃរត់គេចខ្លួនបើតាមអង្គភាពប្រឆាំងអំពើពុករលួយករណីនេះបានកើតឡើងតាំងពីខែឧសភាឆ្នាំ2025មកម្លេះពលគឺនៅពេលប័ណ្ណបញ្ជារបស់ឧត្តមសេនីយ៍សថេតអគ្គស្នងការនគរបាលជាតិសហការជាមួយនឹងមូលដ្ឋានបានចុះប្រតិបត្តិការរដ្ឋបាលនៅថ្ងៃទី2ខែឧសភាឆ្នាំ2025នៅក្រុងប៉ោយប៉ែតបានរកឃើញអ្នកចូលមកស្នាក់នៅព្រមទាំងធ្វើការខុសច្បាប់ជាច្រើនអ្នកក្នុងករណីនោះមានជនជាតិថៃចំនួន43នាក់ស្រី20នាក់ដែលធ្វើការបោកប្រាស់តាមអនឡាញហើយនៅយប់ថ្ងៃទី6ខែឧសភាឆ្នាំ2025ឈ្មោះវ៉ាន់វាសនាបានប្រកល់ប្រាក់ចំនួន$784,000ឲ្យទៅឈ្មោះហេងសុកណានៅខេត្តកំពតដើម្បីរត់ការសុកប៉ាន់ដែលមានឈ្មោះមុននីសុកដារ៉ូជាអ្នកខົບខិតនិងជួយលាក់បាំងពីការផ្ទេរប្រាក់នេះអង្គភាពប្រឆាំងអំពើពុករលួយកំពុងបន្តរកឃាត់ខ្លួនជនជាប់ចោទចំនួន4នាក់ទៀត